ទស្សនវិជ្ជជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិពាក់ព័ន្ធទៅនឹងក្លឹបសាធំតុនខកខានឡើងឈរលេខ3នៅលីគកំពូលអង់គ្លេសព្រីមលីកបន្ទាប់ពីក្លឹបវុលវើតាមស្មើក្រុមបាល់ទាត់សាធំតុនដែលបានកំពុងឡើងជើងបានខកខានឱកាសឡើងទៅឈរនៅចំណាត់ថ្នាក់លេខ3នៃលីគកំពូលអង់គ្លេសព្រីមលីកប្រចាំសប្តាហ៍ទី9ក្រោយត្រូវបានម្ចាស់ផ្ទះវុលវើហេមតុនវ៉ិនឌឺរវាយបកតាមស្មើ1-0ជុំវគ្គទី2នៃរា